Okay. មិនពិបាករអរេតែសបតែខ្ញុំមិនពិបាកហ្នឹងណាអត់ពិបាករយចប់ថ្មោចប់ថ្មោហ្នឹងអត់អង្គតែនៅពីក្រោយយើងស្រួលរហូតមិនមកពីអង្គតែមួយរហូតចាអង្គតែបាទនេះគឺឆាក្តៅឆាគ្រឿងតងបាទហើយនេះជាស្លមជូផលិតបាទជូស្រែបាទបងបអបាទស្នាដៃខ្មែរកោហមស្លបាទឆ្ងាញ់ឆ្ងាញ់ណែអធិស្រ័យបាទមកឆាក្តៅសាច់គោបាទហើយនោះណែស្វាយបាទស្វាយទឹកត្រីស្វាយនឹងគេដាក់នៃពេញប៉ោះដាក់ស្ទឹងក្អមចាប់ស្វាយបាននៅជ្រក់ទៅសក់បាទនៃដាក់ញ៉ៃហើយយើងមានត្រីដៃកំចាត់ទាំងពីរបាទកត់ដេកលើចានបាទហើយយើងមានត្រីក្រាញ់នោះដែរត្រីដៃនោះមានដៃពីរបណ្ដាញពីរត្រីក្រាញ់យើងមាន5បាទបើយើងមាននឹងក្អឹតបាទយើងមានក្អឹតជៀននោះគ្រួយគ្រួយបាទគ្រួយគេហៅគ្រួយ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 គឺថាពេលញ៉ាំបាយគឺភាកច្រើនបំផុតមិនដែលមុខជូរមុខកញ្ញូវទេបាទលើកលែងតែថាមនុស្សនឹងណែវាមិនស្រួលពោះបាទប៉ុន្តែភាកច្រើនគឺតែញ៉ាំបាទអបអសាទរនឹងតែមហោគុណ័យបាទនឹងហើយដែលវីដេអូខ្ញុំបាទថតពេលញ៉ាំបាយបាទបាទជើងឆ្ងាយខ្ញុំបាទអ្នកថតនឹងឥឡូវឃ្លានបាយហើយលេខទឹកមកគឺគឺឲ្យបាទបាទម្លងញ៉ាំគេដែរអរគុណជ្រាបលាជួបពាក់ក្រោយបាទសំណុកសុខសប្បាយទាំងអស់គ្នាបាទ